រ <tru> ដ្ឋ <tru> បាល <tru> រាធានីភ្នំពេញណែនាំប្រាំមួយចំណុចពាក់ព័ន្ធការវិក្កប់និងញែកសម្រាប់សំណើរឹងទីប្រជុំជនរដ្ឋបាលរាធានីភ្នំពេញបានធ្វើការណែនាំដល់ក្រុមប្រឹក្សាខណ្ឌសង្កាត់មន្ទីរអង្គភាពអង្គការសង្គមស៊ីវិលប្រជាពលរដ្ឋប្រសងកងកម្លាំងប្រដាប់អាវុធសិសិតដែលរស់នៅក្នុងភូមិសាស្ត្ររាធានីភ្នំពេញយកចិត្តទុកដាក់លើការគ្រប់គ្រងសំណើរឹងទីប្រជុំជនឲ្យបានត្រឹមត្រូវដោយត្រូវវិក្កប់និងញែកសម្រាប់សំណើរឹងទីប្រជុំជនដែលអាចប្រប្រាស់ឡើងវិញ ឬកែឆ្នៃបានដោយលៃពីសំណរឹងដែលត្រូវបោះចោលតាមសេចក្តីណែនាំទៅពីការចាត់តាំងអនុវត្តវិអាណាម័យបរិស្ថានជាតិនៅរិទ្ធិនីភ្នំពេញបានឲ្យដឹងថាអនុលោមតាមអនុក្រឹតលេខ47អ.បកចុះថ្ងៃទី12ខែមិថុនាឆ្នាំ1995ស្ដីពីការបង្កើតវិអាណាម័យបរិស្ថានជាតិក្នុងក្នុងគោលបំណងលើកម្ពស់ការអប់រំផ្សព្វផ្សាយនិងជំរុញចលនាពីប្រជាពលរដ្ឋប្រសងកងកម្លាំងប្រដាប់អาวុធ មន្ត្រីរាជការគ្រប់លំដាប់ថ្នាក់សិស្សនិស្សិតឲ្យចូលរួមធ្វើអនាម័យកែមអសម្ភនៈទីក្រុងទីប្រជុំជនជន់បតភូមិឋានវត្តអារាមសាលារៀនមន្តីពេទ្យរោងចក្រសហគ្រាសទីផ្សារនិងមជ្ឈមណ្ឌលសេដ្ឋកិច្ចសម្ដៅរួមចំណៃកសាងសង្គមកម្មពុជាឲ្យមានបរិស្ថានល្អស្អាតនិងភាពស្រស់បំប្រុងដើម្បីធានានៅសោភនភាពกิจក omp ីសុខភាពសាធារណៈនិងបរិស្ថានចាំបាច់ត្រូវយកចិត្តទុកដាក់លើកកម្ពស់ការគ្រប់គ្រងសម្ារម្ងសំណររឿងទីប្រជុំជនឲ្យបានត្រឹមត្រូវដោយត្រូវវិក្កប់ និងញែកសម្រាប់សំណរឹងទីប្រជុំជនដែលអាចປາប្រាស់ឡើងវិញឬកែច្នៃបានដោយលိုက်ពីសំណរឹងដែលត្រូវបោះចោលរដ្ឋបាលរេធនីភ្នំពេញសូមធ្វើការណែនាំដល់គ្រប់រដ្ឋបាលខណ្ឌសង្កាត់មន្ទីរអង្គភាពអង្ការសង្គមស៊ីវិលប្រជាពលរដ្ឋប្រសងកងកម្លាំងប្រដាប់អาวុធសិសិទ្ធដែលរស់នៅក្នុងភូមិសាស្ត្ររេធនីភ្នំពេញទាំងអស់សូមចូលរួមអនុវត្តនៅសេចក្តីដែលណែនាំដោយខាងក្រម 1. ទីសាធិរណៈរដ្ឋបាលខណ្ឌទាំង14ត្រូវຈັດវិធីការធ្វើអនាម័យនៅតាមទីសាធិរណៈជាប់ជាប្រចាំដោយត្រូវប្រមូលសំរាមមិនឲ្យមានតាមដងផ្លូវច្រាំងទន្លេសួនច្បារទីផ្សារនិងរៀបចំដាំកូនឈើតាមដងផ្លូវនៅក្នុងមូលដ្ឋានរបស់ខ្លួន។ 2. គ្រប់គ្រឹះស្ថាននានាសាលារៀនវត្តអារាមទាំង8សូមຈັດចែងធ្វើអនាម័យទាំងក្នុងនិងក្រៅបរិវេណអង្គភាពរបស់ខ្លួនដោយត្រូវប្រមូលទុកដាក់សំរាមសំណរឹងឲ្យបានត្រឹមត្រូវស្របតាមគោលការណ៍ 4R ប៉តិសេតមិនប្រព្រឹត្ត បានបន្តការបង្កើតការប្រាស្រ័យឡើងវិញនឹងការកែឆ្នៃសម្ដៅធានាបរិយាកាសការងារល្អនិងសងភនៈ3រោងចក្រសហគ្រាសសប្បកម្មអាជីវកម្មត្រូវធ្វើអនាម័យបរិស្ថានទាំងនៅក្នុងនិងជុំវិញទីតាំងរបស់ខ្លួននិងត្រូវអបរំផ្សព្វផ្សាយដល់បុគ្គលិកកម្មករអ្នកលក់ចំណីអាហារនិងអ្នកដឹកជញ្ជូនអំពីការគ្រប់គ្រងនិងទុកដាក់សម្ភារសម្ណររឿងឲ្យបានត្រឹមត្រូវ បុណ្យរំនីយដ្ឋានមជ្ឈមណ្ឌលកំសាន្តភោជនីយដ្ឋាននិងអាហារដ្ឋានត្រូវធ្វើអនាម័យបរិស្ថានជប់ជាប្រចាំដើម្បីធានាសុខភាពផាសុកភាពនិងភាពមនោរម្យក្នុងការផ្តល់សេវាកម្មសម្រាប់លំហែនិងទេសចរដោយត្រូវប្រមូលទុកដាក់សម្រាមសំណរឹងឲ្យបានរៀបរយដាក់ធុងសម្រាមឲ្យបានគ្រប់គ្រាន់និងដឹកជញ្ជូនចេញឲ្យទាន់ពេលវេលា ប្រាំលំនៅឋានអាញាធិមូលដ្ឋានភូមិឃុំសង្កាត់ត្រូវណែនាំដល់ប្រជាពលរដ្ឋឲ្យធ្វើអនាម័យបរិស្ថាននៅតាមលំនៅឋាននិងតាមទីតាំងកម្មសិទ្ធិរបស់ខ្លួនដោយត្រូវសម្អាតប្រមូលទុកដាក់សំរាមសំណល់រឹងឲ្យបានសមស្របតាមស្ថានភាពជាក់ស្ដែងនៃមូលដ្ឋាននីមួយៗក្នុងទីដីធានីឲ្យបាននូវគុណភាពបរិស្ថានសម្ភនភាពនិងអនាម័យ៦មន្តីរបារិស្ថានរាជធានីភ្នំពេញត្រូវសហការជាមួយទីຈັດការគ្រប់គ្រងសំណល់និងបរិស្ថានរៀបចំប្រារព្ធពិធីអនាម័យបរិស្ថានជាតិ នៅទីតាំងសម្ស្របណាមួយក្នុងភូមិសាស្ត្ររេធនីភ្នំពេញប្រមូលនឹងបុកសរោបបាយកាលទ្ធផលអនុវត្តរបស់រដ្ឋបាលខណ្ឌទាំង14ផ្សាយជូនរដ្ឋបាលរេធនីភ្នំពេញ